ឆ្នាំថ្មីហើយមានដឹងអត់ក្រុមហ៊ុន Wuling មាន model អ្វីថ្មីតោះកុំឲ្យវីដេអូនេះកាន់តែវែងមកទស្សនាទាំងអស់គ្នា ជំរាបសួរពុកម៉ែបងប្អូនតែនេះនឹងខ្ញុំសូមណែនាំជាមួយនឹង model ថ្មីស៊េរីឆ្នាំ2026នោះគឺ model Bingo S ជាប្រភេទរថយន្តអគ្គិសនីសុទ្ធសាកថ្មម្ដងអាចបើកបរបានចម្ងាយដល់ទៅ430គីឡូមានរចនាបថខាងមុខជាស្ពណ៌ជាមួយនឹងកាំភ្លើងរលោងមើលទៅកាន់តែប្រណិតបំពាក់មកជាមួយនឹងអំពូលភ្លើង LED រាងដូចជាស្នាប់ហោះមានពន្លឺភ្លើងពេលថ្ងៃរាងជាអក្សរ L មកជាមួយនឹងកញ្ចក់ក្តាប់អូតូមានជាមួយនឹង fast charge និង normal charge អាចសាកថ្មនៅផ្ទះក៏បាននៅតាមស្ថានីយ៍ក៏បានជាមួយនឹងយ៉ាន់កង់ស្ពណ៌រូបរាងជាអក្សរ V មានទំហំ16អ៊ីងចំណែកឯចង្គៀងក្រោយ LED វែងរាងជាទម្រង់ផ្កាយមើលទៅស្រស់ស្អាតមែនទែនបន្តមកទៀតតទៅទស្សនាខាងក្នុងទាំងអស់គ្នា តោះមកមើលផ្ទៃខាងក្នុងធំទូលាយរចនាបថបែបស៊ីវិល័យដែលមាន highlight ពណ៌ដល់ទៅ2ងាយស្រួលជ្រើសរើសមានពណ៌ទឹកដោះគោជាមួយនឹងពណ៌ត្នោតរចនាបថមកបែបទំនើបមកមើលជាមួយនឹងដៃចង្កូតវិញមានដាំជាមួយនឹង logo Wuling ដែលជាលក្ខណៈដៃចង្កូតស្បែកតែលើចំណុចងាយស្រួលបាក់បោចំពោះអេក្រង់កំសាន្តមានទំហំដល់ទៅ12.8អ៊ីងងាយស្រួលក្នុងការមើលរូបភាពបានយ៉ាងច្បាស់ល្អផងដែរបំពេញមកជាមួយនឹងកាមេរ៉ា360អាចមើលឆ្វេងស្ដាំមកក្រោយបានយ៉ាងច្បាស់ កាន់តែពិសេសផងដែរយើងមានជាមួយនឹង wireless charge ដែលអាចសាកថ្មបានភ្លាមៗជាមួយនឹង speaker មានដល់ទៅ6គ្រាប់ដែលអាចស្ដាប់សំឡេងបានយ៉ាងពីរោះមែនទែនចំពោះកៅអីខាងក្រោយមានភាពធំទូលាយមានផាសុកភាពជាមួយនឹងក្លឹបខាងក្រោយមានសភាពធំមែនទែនដែលអាចដាក់អីវ៉ាន់បានជាច្រើនចំពោះ model Bingo S នេះនៅមានលក្ខណៈពិសេសជាច្រើនដែលបងប្អូនរៀបរាប់មិនទាន់អស់សម្រាប់ព័ត៌មានកាន់តែច្បាស់អាចអញ្ជើញ chat ជួប page ផ្ទាល់ ឬក៏អញ្ជើញមកកាន់ showroom ផ្ទាល់ដែលមានទីតាំងផ្លូវជាតិ 6A សង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វាររាជធានីភ្នំពេញ។